បាទសូមបិក្របនៅជ្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅបាឆាណែលបា EP បើសិនហែងបើជាទីមេត្រីសូមបើជួយចុចប៊ូតុងបា Subscribe បើក៏ជួយចុចប៊ូតុងបា Like និង Share ដើម្បីទៅទូបានដែរបាអត្តបទបាថ្មីថ្មីបាជារៀងរាល់ថ្ងៃ បាទសម្រាប់បើថ្ងៃនេះផងដែរបើខ្ញុំបាទក៏សូមមកធ្វើការបើជ្រាបជូននេះបើហោរាសាស្ត្រប្រចាំថ្ងៃបើដែលត្រូវបើជាមួយនឹងបើថ្ងៃអាទិត្យទី30បើខែកក្កដាឆ្នាំ2023នេះបាទសម្រាប់ពុកម៉ែបងប្អូនដែលបើចង់ដឹងអំពីបើចុកចិត្តរិស្សីរបស់ខ្លួនប្រចាំថ្ងៃឬក៏ចង់ដឹងអំពីបើក្បួនគុនគូទុតិយ បាទថ្មីថ្មីបបផងដែរនោះបើកំភ្លេចណាមកតាមដានទស្សនាជាមួយនឹងក្រុមសាននៃជើងលេខជាមួយនឹងការគុណគូទូទាយទៅតាមតម្រាសាសដោយតតេបាទបើយើងបកក្រឡេកមមើលបកបួនបាយមក្រឡាបាទតើតោងជាមួយនឹងក្បួនយាមក្រឡានេះផងដែរ គឺជាក្បួនក្នុងកាលមើលពេលវេលាដែលត្រូវធ្វើដំណើរថ្ងៃណានថ្ងៃអាទិត្យត្រូវនៅថ្ងៃចុងសប្តាហ៍ត្រូវនៅថ្ងៃទី30ខែកក្កដាឆ្នាំ2023នេះយើងឃើញថាថ្ងៃទី30យើងបាំងតែមួយថ្ងៃទៀតទេនឹងឈានជើងចូលដល់បើគឺខែថ្មីខែសីហាបើផងដែរបាទ អញ្ចឹងសម្រាប់ជើងលេខបាទក៏ជាសម្រាប់បកបួនយាមក្រឡាទូទាយសម្រាប់បាទគឺថ្ងៃអាទិត្យយើងឃើញថាសម្រាប់ពេលវេលាពេលព្រឹកចាប់ពីម៉ោង6:00ដល់ម៉ោង8:24នាទីគឺជាពេលវេលាលៀបជ័យបាទសម្រាប់ពេលពេញពលឺចាប់ពីម៉ោង8:24នាទីដល់ម៉ោង10:48នាទីនោះគឺជាពេលវេលាគ្រួថ្នា សម្រាប់ពេលថ្ងៃត្រង់ចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:12នាទីគឺជាពេលវេលាធម្មតាចំពោះពេលរសៀលចាប់ពីម៉ោង1:12នាទីដល់ម៉ោង3:36នាទីនោះគឺជាពេលវេលាសេរីដោយឡែកចំពោះពេលល្ងាចចាប់ពីម៉ោង3:36នាទីដល់ម៉ោង6:00គឺជាពេលវេលាទុកសោកបានអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នា បងយើងធ្វើការត្រួតពិនិត្យមើលក្បួនបាយមក rôla សម្រាប់បើថ្ងៃអាទិត្យនេះយើងឃើញថាគឺមានពេលវេលាល្អល្អជាច្រើនបាទដែលស័ក្តិសមក្នុងការចិញ្ចឹមដំណាំដើម្បីឲ្យទទួលបាននៅលៀបជ័យសេរីសុស្ដីនេះចុងខែផងដែរបាទសម្រាប់ពេលវេលាល្អល្អក្នុងថ្ងៃអាទិត្យនេះរួមមានគឺនៅពេលបព្រឹកគឺនៅពេលបរសៀលក៏ជាបនៅពេលបថ្ងៃត្រង់បាទ សម្រ cư... ាប់ពេលវេលាទាំង3នេះផងដែរលោកអ្នកអាចធ្វើការគឺជ្រើសរើសជិញ្นําដល់ជ្រើសរើសយកពេលវេលាណាមួយក៏បានដែរព្រោះថាស័ក្តិសិទ្ធិតែជាពេលវេលាមាសពេលវេលាប្រាក់បាទហើយប្រសិនបើចង់បាននៅលៀបច័យធំជាងគេបំផុតក្នុងថ្ងៃអាទិត្យថ្ងៃចុងសប្តាហ៍នេះ គឺមានតែពេលព្រឹកតែប៉ុណ្ណោះបាទដែលស័កសមហើយក៏ស្របជាមួយនឹងក្បួនបាទដែលជាពេលវេលាលៀបពេលវេលាជ័យពេលវេលាមាសពេលវេលាប្រាក់បើខ្លាំងជាងគេបងអស់បាទអញ្ចឹងនេះគឺជាពេលវេលាល្អបើយើងបอกមកមើលពេលវេលាដែលมันល្អវិញបើปกមកបងប្អូនมันគួរណាបើចេញណํานายចំពេលវេលាទាំងនោះនោះទេរួមមាន គឺនៅពេលបាទគឺពេញពលឺគឺនៅពេលបាលងាចបាទសម្រាប់ពេលវេលាទាំងបាទពីនេះផងដែរគឺអាចនោមនៅគ្រោះបាទនោមនៅរឿងដែលមែនល្អដែលធ្វើឲ្យលោកអ្នកហ្នឹងគឺពិបាកក្នុងការទប់ទល់ពិបាកក្នុងការដោះស្រាយក៏ជាប្រឈមជាមួយនឹងបញ្ហាមួយចំនួនផងដែរបាទ អ៊ីចឹងបើក្រោយពេលដែលយើងធ្វើការត្រួតពិនិត្យមើលបាទក្បួនយាមក្រឡាហើយយើងនឹងដឹងថាពេលវេលាដែលស័ក្តិសមក្នុងការចេញដំណើរដើម្បីឲ្យថ្ងៃអាទិត្យនេះគឺមានតែជោគនឹងជ័យមានតែសេរីសុស្ដីលុយចូលជិបជិបបាទរីរាយថ្ងៃចុងសប្ដាហ៍រីរាយថ្ងៃចុងខែទាំងអស់គ្នាបាទខ្ញុំបាទក៏សូមធ្វើការបន្តជូនទៅបាទគឺក្បួនមួយទៀតនោះ គឺផ្ទက်ត້ອງជាមួយនឹងក្បួនក្នុងកាលមើទឹះទាំង8បាទសម្រាប់ក្បួនក្នុងកាលមើទឹះទាំង8សម្រាប់ថ្ងៃអាទិត្យទី30ខែកក្កដាឆ្នាំ2023នេះបាទយើងឃើញថាដោយសារតែថ្ងៃអាទិត្យបាទគឺមានបើកំឡាំង6បាទនៅហាមនោះគឺបើស្ថិតនៅទឹះឧដរគឺទឹះបើខាងបើជើងចំតែម្ដងបាទ ដូច្នេះហើយពុកម៉ែបងប្អូនទាំងអស់គ្នាមុនពេលធ្វើដំណើរទៅផ្លូវឆ្ងាយដូច្នេះហើយពុកម៉ែបងប្អូនទាំងអស់គ្នាមុនពេលធ្វើដំណើរទៅផ្លូវចិត្តឬក៏ទៅបំពេញកិច្ចការងារប្រចាំថ្ងៃផ្សេងផ្សេងផងដែរនោះគឺតម្រូវពុកម៉ែបងប្អូនត្រូវតបមុខទៅរកទិសដែលជាដងហៅរួមប្រចាំថ្ងៃបើជាមុនសិន គឺត្រូវតបមុខតរោកទឹឧដរនេះជាមុនសិនដើម្បីបើស្រោបយកនៅថាមពលស្រោបយកនៅកម្លាំងស្រោបយកនៅរដ្ឋិអំណាចដល់ចាក្នុងការការពារក្នុងការថែរក្សាគឺជាក្នុងការយកឈ្នះអស់ដៃគូយកឈ្នះអស់នៅសត្រូវបាទកម្លាំងនឹងកើតមានពិត100%ដោយគ្រាន់តែបាយមុខតរោកទឹលៀបទឹចិត្តឬក៏ទឹដែលជាដង្ហើមរស់ហើយធ្វើការស្រោបយកកម្លាំងនោះគឺជាការស្រាច់តែម្ដងបាទ ខ្ញុំបាទក៏សូមធ្វើការបបន្តជូនដល់បាទគឺក្បួនមួយទៀតនោះគឺទាក់ទងជាមួយនឹងបាទក្បួនបាទហោរាសាស្ត្រប្រចាំថ្ងៃបាទទាក់ទងជាមួយនឹងបាទហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំបាទជាដំបូងគេនេះគឺត្រូវជាមួយនឹងលោកអ្នកដែលកើតនៅក្នុងឆ្នាំសត្វកណ្ដលបាទឆ្នាំសត្វកណ្ដលឬក៏ឆ្នាំជូតបាទ ព្រះសីក្នុងថ្ងៃអាទិត្យទី30ខែកក្កដាឆ្នាំ2023នេះបើឆ្នាំសັດកណ្ដុលឆ្នាំជូតមានធៀបទឹកឆ្នាំជូតមានពងទេវតាប្រុសព្រះសីរបស់ពួកម៉ែបងប្អូនក៏ឃើញថាគឺមិនសូវជាល្អប្រសើរប៉ុន្មាននោះទេបាទតទៅតជាមួយនឹងការរូននៅយើងឃើញថាគឺបាំងតែបើមួយថ្ងៃទៀតទេ បាទយើងនឹងឈានជើងចូលដល់បើខែថ្មីគឺខែបាទសីហាបាទតែម្ដងដោយឡែកចំពោះថ្ងៃនេះតេតិនជាមួយនឹងការរស់នៅរបស់លោកអ្នកដែលកើតឆ្នាំសត្វកណ្ដូលវិញបាទគឺត្រូវនឹងថ្ងៃអាទិត្យចុងសប្ដាហ៍នេះផងដែររិស្ស័យរបស់លោកអ្នកមិនសូវជាល្អណាស់ណាទេបាទដូច្នេះហើយសម្រាប់ស្ត្រីឲ្យប្រយ័ត្នបាទគឺការទទួលរងនៅអបតវេហិតយីយី នឹងការធ្វើឲ្យបាត់បងរបស់របគឺដោយប្រការណាមួយបាទចំពោះកិច្ចការងារការប្រកបកិច្ចការងារបើចង់សម្រាប់ចាត់អ្វីមួយឬក៏ធ្វើអ្វីមួយមានការសบายបាទក៏ដូចជាមានការប្រយុទ្ធប្រយាយនោះនឹងมันមានរឿងมันល្អចូលយីညោមបាទដំ bau ចិត្តនោះដែរបាទ ដោយឡែកការធ្វើចំនួនអ្នកប្រកបរបររកស៊ីជួញដូរបើមិននឹងធ្វើໄວ້មួយត្រូវបើចេះត្រិះរិះពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយហើយពុំត្រូវមានគុណិតបើវៀចវេរនោះឡើយបើពុំនោះទេនាំជួបផលលំបាកដល់អាត្មាខ្លួនឯងដោយសារតែអតីតជនលាញហេតុមកក្បែរបាទដោយឡែកចំពោះបញ្ហាសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំ នៅក្នុងថ្ងៃបាអាទិត្យចុងខែនេះបាក៏ដូចជាចុងសប្តាហ៍នេះផងដែរឃើញថាជួនត្រូវរើគ្នាជួនឆ្លោះគ្នាធ្វើឲ្យកើតការខ្វាយខ្វល់អត់សូវល្អហើយណូឡើយបាទអញ្ចឹងនេះគឺជាឌួងចិត្តរិស័យរបស់អស់លោកអ្នកដែលកើតនៅក្នុងបាគឺឆ្នាំជូតបារិស័យនាថ្ងៃអាទិត្យទី30នេះបាទខ្ញុំបាទក៏សូមមកធ្វើការបបោស្រ ாய் នៅ បាជើងលេខសម្រាប់ឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងប្អោះលោកអ្នកបាដែលកើតនៅក្នុងបើយឆ្នាំឆ្លើ។បាទ។រិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំឆ្លើនាថ្ងៃអាទិត្យទី30ខែកក្កដាឆ្នាំ2023នេះបាទ។អោះលោកអ្នកដែលកើតនៅក្នុងបើយឆ្នាំឆ្លើយើងឃើញថាមានធាតីយើងឃើញថាមានពងគឺបមនុស្សប្រុស រិះស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺឡើងខ្ពស់បើត្រដែត្រដឹមបាទនៅក្នុងថ្ងៃនេះបញ្ហាមិនល្អបានចេះឆ្ងាយហើយរឿងឡាវល្អៗបានចូលមកចំនួនវិញចំពោះកិច្ចការងារមិនថាជាសុភភារៈមិនថាជាសុភភារនិរិយនោះទេឃើញថាតែងតែផ្តល់ជាលទ្ធផលល្អសម្រាប់លោកអ្នកតំណែងតំណងកាងារ បណ្ណដតនកាចាបាទគឺការចរចាឬជាការចោះហត្ថលេខាទៅលើអ្វីមួយពីព្រោះថាផលលឡតែតឆ្លើយតបមកវិញជានិតបាទសម្រាប់ការធ្វើចំនួនលោកអ្នកដែលប្រកបរបររកស៊ីជួញដូរក្នុងពេលនេះមានការរីកលូតលាស់គួរសមហើយបើចង់ពង្រីកមុខរបរថ្មីថ្មីក៏មានការបណ្ណដតនរកស៊ី បាទក្នុងអវ័យមួយតែងតែផ្ដល់លទ្ធផលល្អមកខ្លួនវិញយ៉ាងបើសមដោយប្រកបបានដោយឡាយចំពោះបញ្ហាបើសេចក្តីស្នេហាប្រុសស្រីកំឡក់ក្រមុំឬក៏ពូម៉ាយបិម៉ាយក្តីជួភភាពបរកម្មចិត្តនឹងមិនសូវຕົកចិត្តគ្នាប៉ុន្មានបាទនោះទេគឺភាពប្រចាយប្រច័នកំពុងតែចូលលុកលុយបាទអញ្ចឹងនេះគឺជាចុកចិត្តរិស័យរបស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំឆ្លៅ រ <tiếng cop -67> <mș dollars> ិស្សាយនីថ្ងៃអាទិត្យត្រូវនៅថ្ងៃទី30បើខែបើកក្កដានេះបាទខ្ញុំបាទក៏សូមធ្វើការបបោស្រ াই នៅជើងលេសម្រាប់ឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើអស់លោកអ្នកបើដកនៅក្នុងបើឆ្នាំបើខាលវិញម្ដងបាទរិស្សាយរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំខាលនីថ្ងៃអាទិត្យ ទី30កាលកាលកដាឆ្នាំ2023នេះបើឆ្នាំខាលឃើញថាមានធៀបឈើឆ្នាំខាលឃើញថាមានពងគឺយះស្រីបារីស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺបើល្អជាមជ្ឈមលុទេបាទគេឃើញថាទាំងសិភារអរទាំងសិភនារីការរស់នៅងាយត្រូវគេទម្លាក់កំហុសឬក៏ចោតបាក់ចោតប្រកាន់ក្នុងរឿងអវ័យមួយណា ក៏បីប្រយ័តប្រយែងបាទដោយឡែកចំពោះកិច្ចការងារការបំពេញកិច្ចការងារមានការរីកបើលូតលាស់យឺតហើយទាល់តែខិតខំខ្លាំងបន្តិចទើបបន្តទទួលជោគជ័យកិច្ចការងារធំធំមួយចំនួនសម្រាប់ការធ្វើចំនួនសម្រាប់បញ្ញៈប្រកបរបស់រោគស៊ីជួយដូមិនថាជាផ្លូវគោលផ្លូវទឹកផ្លូវអាកាសក្តី ទួលលោកអ្នកបកខិតខំបានពូណាគឺបានត្រឹមតែមួយតុបតលហើយបើឲ្យសល់ធំដុំនោះគឺมันមានមនុស្សលើយបាដោយឡែកចំពោះបញ្ហាសេចក្តីស្នេហាប្រស្រ័យកំឡောក្រមុំឬក៏ពូម៉ាយមីម៉ាយក្តីកើតមានការចាប់គំហោះនិងយកភេរប្រចាយប្រចានដាក់ខ្លួនច្រើនោមឲ្យកើតការរង្គំចិត្តមិនតិចនោះទេបា អញ្ចឹងនេះគឺជាជោគចារឫស័យរបស់លោកអ្នកដែលកើតឆ្នាំខាលបារឫស័យក្នុងថ្ងៃអាទិត្យទី30នេះបាទខ្ញុំបាទក៏សូមមកធ្វើការបបន្តជូននៅបើជើងលេសម្រាប់ឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាពុកម៉ែបងប្អូនដែលកើតនៅក្នុងបាគឺបើឆ្នាំថោះវិញម្ដងបាទរឫស័យរបស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំថោះនីថ្ងៃអាទិត្យទី30ខែកក្កដាឆ្នាំ2023នេះ លោកអ្នកដែលកើតឆ្នាំថោះឬសាស្ត្រតែមានធាតុសើរសាស្ត្រតែមានពងគឺបំប្រុសស្រីរិស្ស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺបាទល្អជាមនុស្សនោះទេបាទនៅក្នុងថ្ងៃនេះផងដែរដោយសារតែដួងចិត្តារិស្ស័យរបស់លោកអ្នកឃើញថានៅគម្រិតបាទល្អជាមនុស្សដូច្នេះហើយដោយសារតែដួងចិត្តារិស្ស័យរបស់លោកអ្នកបាទគឺនៅគម្រិតល្អកណ្ដាលនេះម្ល៉េះហើយលោកអ្នកក៏ត្រូវតែមានការអត់ធ្មត់បន្តិច រជានឹងមានការប្រយុទ្ធប្រយាយបន្តិចពីព្រោះងាយមានបញ្ហាມັນល្អខ្លះខ្លះអាចនឹងបោះចូលមកលោកលំបើជាងសອບមួយដងបាទដោយលាយចម្ពោះកាច់កាងាកាច់កាងាឃើញថាធ្ងន់ស្រាលឬក៏លឹះខ្វះគ្នាបន្តិចបន្តួចលោកនេះມັນត្រូវមានចិត្តចរណែនឬក៏ប្រកាន់ចិត្តខឹងនោមតជះអតិពលលំបាងារក្រើក្រោយវិញតែបំណងបាទ សម្រាប់ការធ្វើចំនួនសម្រាប់អ្នកប្រកបរបរโรកស៊ីជួញដោឃើញថាគឺជួបលឺផលលំបាក់ច្រើនព្រោះផលចំនួនโรកបានដោយតានតឹងនិងបភាកច្រើនលៀបពេញធំធំច្រើនតបលហួសជនិតបាទលើលាយចំពោះបញ្ហាសេចក្តីស្នេហាប្រស្រ័យកំឡោះក្រមុំយើងឃើញថាកុំចង់ចាញ់ឈ្នះគ្នាដោយសារការ អឺចាត់ខ្លាំងប្រយ័ត្នចំនួនឈានដល់បាច់បាក់បាណាមួយបាទអញ្ចឹងនេះគឺជាជោគជីតារិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុង3ឆ្នាំថោះរិស័យនាលថ្ងៃអាទិត្យទី30នេះបាទខ្ញុំបាទក៏សូមធ្វើការបើកូនគូទុតិយនៅក្នុងជើងលេខសម្រាប់ឆ្នាំបកំណត់ជាបន្តតទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុង3ឆ្នាំបរုံးវិញម្ដងបាទ រិស្ស័យរបស់អស់លោកអ្នកដែលកើតឆ្នាំរងបាទនាថ្ងៃអាទិត្យទី30ខែកក្កដាឆ្នាំ2023នេះបាទឆ្នាំរងយើងឃើញថាមានធ ਿਤ មាសបាទឆ្នាំរងយើងឃើញថាមានពងគឺទេវតាប្រុសរិស្ស័យរបស់អស់លោកអ្នកនោះឃើញថាគឺបាទឡើងខ្ពស់ត្រដាលត្រដើមបាទរិស្ស័យនៅក្នុងថ្ងៃនេះយើងឃើញថាលោកអ្នកដែលកើតឆ្នាំសັດនេះគឺរាជគឺល្អប្រសើរខ្លាំងណាស់ ដូច្នេះហើយក្នុងថ្ងៃនេះ ਲੋ កអ្នកមានដំណើរជីវិតគឺក្រន់꽌ប្រសើរត្រចចត្រចង់ហើយទោះធ្វើໄວក៏តែងតែទទួលលទ្ធផលក្រន់ជាទីបើក៏កដៅមកវិញផងដែរចំពោះកិច្ចការងារការបំពេញកិច្ចការងារទោះតិច្ចឬក៏ច្រើនក៏តែងតែមានភៀបបរលូនល្អគัวជាទីបិញចិត្តការធ្វើចំនួនអ្នកប្រកបរបរโรคសីជួយដោមានការតេញចូលលក់ចេងក្ររួររើកបន្តិចវិញ អៃផុលកំរៃទាសោតគឺក្រនជាទីបាក់ក្អៅ។ដោយលាយចំពោះបញ្ហាសក្តិស្នេហាប្រោស្រ័យបាគូក្រងប្តីប្រពន្ធបាគឺមានភាពប៉ស្រស់ស្រាយប្រៀបដូចត្រីក្នុងទឹកអញ្ចឹងផងដែរបាទ។អញ្ចឹងនេះគឺជាចុកចិត្តរិស័យរបស់លោកអ្នកដែលកើតនៅក្នុង៣ឆ្នាំរងរិស័យនេះថ្ងៃបាទទី30នេះបាទ។ ខេមរៈក៏សូមធ្វើការបកគណគូទូទាយនៅជើងលេខសម្រាប់ឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើពួកម៉ែបងប្អូនដែលកើតនៅក្នុងបើឆ្នាំបើគឺបើម្សាញ់វិញម្ដងបាទរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំម្សាញ់បាទសម្រាប់បើថ្ងៃបាទទី30បើខែបើកក្កដាឆ្នាំ2023នេះផងដែរបាទ សម្រាប់ឆ្នាំម្សាញ់ដោយសារតែមានធាតុភ្លើងដោយសារតែមានពងគឺបាមនុស្សប្ររិយស័យរបស់អស់លោកអ្នកនោះក៏ឃើញថាឡើងខ្ពស់ត្រដែតតែម្ដងបាទបើយើងបកមួយមើលការរូននៅរបស់អស់លោកអ្នកតើកើតនោះក្នុងបីឆ្នាំម្សាញ់យើងឃើញថារឿងរាវដែលធ្លាប់តកើតឡើងនឹងងាយដោះស្រាយចាញ់ហើយសត្រូវអាចคลายមកជីវបាមត់វិញថែមទៀតផង ចំពោះកិច្ចការងារក្រៅពីនេះដែរបើលោកអ្នកមានការសម្រ وق កិច្ចការងារពេញទីនោះផ្លៅការនឹងហុចមកវិញក៏តែងតែឆាប់ប្រហាស់ផងដែរបាទការធ្វើចំនួនសម្រាប់អ្នកប្រកបរបរโรคស៊ីជួយដੋទោះលោកអ្នកចាញ់ធ្វើចំនួនទីជិតឆ្ងាយត្រូវចេះធ្វើសត្រើឲ្យคลายមកជាមិត្តហើយត្រូវចេះ បោកចាត់ឲ្យទូលាយដោយមិនត្រូវយកភៀបបែបឈ្នាននេះដាក់ខ្លួននោះឡើយទៅបអ្វីໄວនឹងល្អប្រសើរបំផុតបាទចំពោះបញ្ហាសេចក្តីស្នេហាប្រុសស្រីមានការនិករលឹកនិងប្រុសស្រីតទៅគ្នាបាល្អប្រប្រិយណាស់បាទអញ្ចឹងនេះគឺជាជោគចតរិស័យរបស់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំឧសានរិស័យនាថ្ងៃអាទិត្យទី30នេះបាទ ខ្ញុំបាទក៏សូមធ្វើការបបន្តជូននៅបើជើងលេខសម្រាប់ឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំបមុំីវិញម្ដងបាទរីស័យរបស់លោកអ្នកដែលកើតឆ្នាំមុំីនាថ្ងៃអាទិត្យទី30បើខែកក្កដាឆ្នាំ2023នេះ ឆ្នាំមុំីមានធាតុភ្លើងឆ្នាំមុំីមានពងទេវតាស្រីបារីស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺបាល្អជាមជ្ឈុំនោះទេបាទដោយសារតែរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺនៅកម្រិតមជ្ឈុំដូច្នេះហើយការរូននៅរបស់លោកអ្នកដែលកើតឆ្នាំមុំីມັນត្រូវមាត់អត់កម្ររប្រយ័ត្នបាកើតនៅរឿងរាវបាគឺចំលោះវិវាទមានតែបញ្ហាកើតឡើងມັນចេះឈប់ມັນចេះឈរតែប៉ុណ្ណោះបាទ បើយើងបកមើលកិច្ចការងារអស់លោកអ្នកដែលកើតឆ្នាំមុំមីដំណើរជីវិតស្ថិតនៅលើកំណត់ផ្លូវរដេបរដបបន្តិចម្លោះហើយទួលធ្វើໄວក៏តែងតែមិនស្រេចតាមបាគោលដៅឬក៏មានការជឿនលឿនទៅមុខដោយក៏បំណងនោះឡើយការធ្វើបើជំនួញអ្នកប្រកបរបររកស៊ីជួញដូរក៏ដូច្នោះដែរការចောင်းបោះតុនទៅលើໄວមួយត្រូវមើលមុខត្រូវមើលក្រោយព្រោះផ្លៅការទៅទៅបានបောက်វិញ មានភាពយ៉ាប់យ៉ឺនសម្បំណាស់បាទដោយឡែកចំពោះបញ្ហាបើសក្តៅស្នេហាប្រុសស្រីឃើញថាជួបបញ្ហាប្រទែងប្រទះក៏ច្រើនឯការផ្អែមល្ហែមក៏ច្រើនផងដែរបាទអញ្ចឹងនេះគឺជាចោគចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំមុំមីរិស័យនាងថ្ងៃអាទិត្យទី30នេះបាទ ខ្ញុំបាទក៏សូមធ្វើការបកគុណគូទូទាយនៅជើងលេខសម្រាប់ឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាក់អស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំមុំម៉ែវិញម្ដងបាទរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំមុំម៉ែនាថ្ងៃអាទិត្យទី30ខែកក្កដាឆ្នាំ2023នេះលោកអ្នកដែលកើតឆ្នាំមុំម៉ែនោះអាចទៅមានធិដ្ឋមាសអាចទៅមានពងគឺទេវតាស្រី ព្រះសាយរបពុកម៉ងបងប្អូនក៏ឃើញថាគឺបើល្អជាមជ្ឈមនោះទេបាទសម្រាប់បកការរស់នៅក្នុងថ្ងៃនេះលោកអ្នកងារជួបញ្ហាមិនល្អមួយចំនួនចូលយឺយីចំពុមុខហើយដោយដូច្នេះហើយឃើញថាបើมันខិតខំបើស្រវេសរវតេប៉ិតជាជួផលលម្បានីក្រីខាងមុខជាក់ជាពំខានបាទ ចម្ពោះកិច្ចការងារការប្រកបកិច្ចការងារអ្វីឃើញថាមានការចម្រើនលូតលាស់និងផ្ដាល់ជាផ្លែផ្កាក្រនជាទីបពេញចិត្តសម្រាប់ការធ្វើចំនួនអ្នកប្រកបរបររកស៊ីជួញដូរវិញមានការតັ້ງចោលលក់ចែកក្រនបើហើយផលកម្រៃជាសੌតក៏ក្រនចិញ្ចឹមឆ្នាំបាយມັນឲ្យស្ងួតអញ្ចឹងផងដែរបាទចម្ពោះបញ្ហាសេចក្ដីស្នេហាប្រោស្រ័យកំឡោះក្មេង បាទលោកអ្នកចង់ចូលស្ដីដណ្ដឹងឬក៏និយាយដល់ចាស់ទុំតាំងតើសម្រាប់ជោគជ័យដោយគបបំណងបាទអញ្ចឹងនេះគឺជាជោគជតារាសីរបស់លោកអ្នកដែលកើតឆ្នាំម៉មែបាទរាសីក្នុងថ្ងៃអាទិត្យទី30នេះបាទខ្ញុំបាទក៏សូមធ្វើការបាទគន់គូទស្សទាយបកស្រាយនៅជើងលេខសម្រាប់ឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបបុកមកបងប្អូនដែលកើតនៅក្នុងបើឆ្នាំវកពេញម្ដងបាទ រិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំវកនាថ្ងៃអាទិត្យទី30ខែកក្កដាឆ្នាំ2023នេះយើងឃើញថាឆ្នាំវកមានធៀបដែរឆ្នាំវកមានពងគឺយះប្ររិស្ស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺបាទល្អជាមជ្ឈមនោះទេបាទនៅក្នុងថ្ងៃនេះការរស់នៅបណ្ដំនៃជីវិតរបស់លោកអ្នក មានភាពបលបរលូនទៅមុខសន្សំសន្សំតែយ៉ាងណាក្នុងរងវងក្រមគ្រួសារក៏កើតមានតែបញ្ហាបាទគឺរងគោះរងកើបាទក៏ដូចជាមានការយីយីបាទមួយចំនួនកាត់ឡើងផងដែរបាទដោយលាយចម្ពោះកិច្ចកាយងារនិយាយឃើញយន្តការប្រកបកិច្ចកាយងាររបស់អស់លោកអ្នកដែលកាត់ឆ្នាំសត្វស្វានី ឃើញថាក៏ប្រសារគូសសម្ក្នុងថ្ងៃបាទី30បាខែបាកកដាត្រូវថ្ងៃទឹកនេះផងដែរហើយបើទោះបៃធ្វើໄວក៏តែងតែមានការចម្រើនលូតលាស់បាក្រានជាទីកក់ក្ដៅផ្លូវចិត្តការធ្វើចំនួនអ្នកប្រកបរបររោគស៊ីជួយដោបាចង់សាលបងជួយដោផ្លូវឆ្ងាយក៏តែងតែផ្ដល់លទ្ធផលលល្អមកវិញផងដែរបាទយើងបកមកមើលសេចក្ដីសនហា ចគ្ដីស្នេហាប្រស្រ័យកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងមានភាពប៉ះស្រោស្រាយជាប្រពៃណាស់បាទអញ្ចឹងនេះគឺជាឌួងចិត្តរិស្ស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំវករិស្ស័យក្នុងថ្ងៃអាទិត្យទី30នេះបាទខ្ញុំបាទក៏សូមធ្វើការបបិនតជូនទៅបើជើងលេសម្រាប់ឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងប៉ុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំបរការវិញម្ដងបាទ ឫស័យរបស់លោកអ្នកដែលកើតឆ្នាំរកាក្នុងថ្ងៃអាទិត្យទី30ខែកក្ដាឆ្នាំ2023នេះបិះឆ្នាំរកាឫស័យតែមានធៀបដៃឫស័យតែមានពងគឺយកប្រឫស័យរបស់ពួកម៉ាកបងប្អូនក៏ឃើញថាគឺខ្ពស់ត្រដាលត្រដឹមបាទនៅក្នុងថ្ងៃនេះផងដែរដំណើរជីវិតរបស់លោកអ្នកគឺភ្លឺថ្លា នឹងរលកាពងប្រាថ្នាឬក៏ចង់ធ្វើໄວមួយគឺតែងតែទទួលនៅក្នុងប្តីសម្ប្រាច់បាទគឺក្រនជាទីបាទពពចិត្តចំពោះកិច្ចការងារការប្រកបកិច្ចការងារលោកអ្នកអាចបើប្រកបកិច្ចការងារធំធំឬក៏រឿងសំខាន់អ្វីមួយពេលព្រោះថាផ្លៅកាល្អល្អនោះឃើញថានឹងឆ្លើយតបបាទច្រើននៅពេលក្រោយ តើធ្វើចំនួនចម្ពោះអ្នកប្រកបរបររកស៊ីជួយដោបាទគឺការជួយទីចិត្តឆ្ងាយលោកអ្នកហើយរោគផលកំរាយក្រានបើគួរជួយទីកក់កដៅជើងមុនហើយពិសេសបើមានអតីតជនជពៈប្រកាសជាឱកាសល្អក្នុងការទៀមទាហើយព្រោះថាច្រើនតើស្រោចដោយកបបំណងមួយចំនួនមកវិញផងដែរបាទចម្ពោះបញ្ហាសក្តិស្នេហាប្រស្រី មានការជឿនលឿនទៅមុខនឹងបើចង់សមគុំគ្រួសារជាពេលល្អបាទមកដល់ផងដែរបាទចឹងនេះគឺជាជោគជីតារិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំរការិស្ស័យនាលថ្ងៃអាទិត្យទី30នេះបាទខ្ញុំបាទក៏សូមធ្វើការទំលុះទំលាយនៅជើងលេខសម្រាប់ឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទពុកម៉ែបងប្អូនដែលកើតនៅក្នុងបីឆ្នាំចោវិញម្ដងបាទ រិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំចនេះថ្ងៃអាទិត្យទី30ខែកក្ដាឆ្នាំ2023នេះឆ្នាំចមានធាតុដីឆ្នាំចមានពងគឺយ័កស្រីរិស្ស័យរបស់បងប្អូនក៏ឃើញថាគឺបត់ធ្លាក់ស្រុតចុះផងដែរបាទទាំងសភាពបុរសទាំងសភាពនារីលោកអ្នកគឺអាចទទួលការប៉ះទង្គិចពាក្យសម្ដីជាមួយនឹងអ្នកដទៃម្ល៉េះហើយក៏បីអត់ធ្មត់និងប្រយ័ត្នប្រយែង ចម្ពោះកិច្ចការងារការប្រកបកិច្ចការងារមិនថាទីចិតឆ្ងាយពុំសូវជឿនលឿនទៅមុខទេហើយពិសេសធ្វើច្រើនខុសច្រើនទៅទៀតការធ្វើចំនួនអ្នកប្រកបរបររកស៊ីជួញដូរមិនត្រូវបង្កចំនួនឬក៏លុបលលធ្វើអ வை នោះឡើយបើពុំនោះទេផលអក្រក់អក្រក់អាចនឹងកើតមានបានគ្រប់ពេលវេលាទាំងអស់បាទដូច្នេះចំពោះបញ្ហាសក្តិស្នេហាវិញយើងឃើញថាសក្តិស្នេហាប្រសើរស្រី ប្រយ័ត្នអ្នកទី3ចូលមកបង្កើតជាបញ្ហាលោកកកពីតូចរិចខ្លាយទៅជាធំបើផងដែរបាទចា៎នេះគឺជាចុកជារិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំចរិស័យនេះថ្ងៃទី30នេះបាទខ្ញុំបាទក៏សូមធ្វើការគុណគូទូទាយនៅជើងលេខសម្រាប់ឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតនៅក្នុងបីឆ្នាំកុលបាទរិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំកុល លាថ្ងៃអាទិត្យទី30ខែកកាដាឆ្នាំ2023នេះឆ្នាំកុលមានធាតឹកឆ្នាំកុលមានពងគឺបងមនុស្សស្រីឬសៃរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺបើធ្លាក់ស្រុតចុះផងដែរបាទតទៅតជាមួយនឹងការរួននៅក្នុងថ្ងៃនេះដោយសារតែដូចចិត្តរិស័យឃើញថាធ្លាក់ស្រុតចុះហើយដូច្នេះហើយនាំឲ្យមានការប្រើប្រាស់ទាំងខាងអារម្មណ៍និងកិច្ចការងារមួយចំនួនផងដែរ ចម្ពោះកែកកាងាការប្រកបកែកកាងាតែងតែមានបញ្ហារៀងស្ទះហើយពិសេសអាចមានការទាស់សម្ដីជាមួយនឹងអ្នកនៅក្បែរខ្លួនការធ្វើចំនួនអ្នកប្រកបរបររោគស៊ីជួយដោការរោគផលកំរៃមិនបើត្រូវលោបល োন នោះឡើយបើពុំនោះទេប្រយ័ត្នបានបានដៃតទេវល់ត្រឡប់ចូលផ្ទះវិញដោយឡែកចម្ពោះបញ្ហាសេចក្ដីស្នេហាប្រុសស្រីកំឡោះក្រមុំមានការបង្កការថ្នាក់ឋានៈ និងមានការបាទគឺលឿនណាយផ្លូវច្បាស់ច្បរបាទអញ្ចឹងនេះឯងគឺជាជោគជីតារិស័យរបស់ពុកម៉ែបងប្អូននៅកើតឆ្នាំកុលរិស័យនាថ្ងៃអាទិត្យចុងសប្តាហ៍ចុងខែកក្កដានេះបាទសម្រាប់បកការជ្រាបជូននៅឌួងជីតារិស័យរបស់ពុកម៉ែបងប្អូនបាទទាំង12ឆ្នាំបាទទុតិយបាទក្នុងថ្ងៃអាទិត្យទី30ខែកក្កដាឆ្នាំ2023នៅពេលនេះគឺត្រូវបានបញ្ចប់ផងដែរ សូមពុកម៉ែបងប្អូនដែលកម្មទ្រលរុកខ្ញុំបាននោះសូមជួយចុចប៊ូតុង subscribe បើក៏ជួយចុចប៊ូតុង like នឹង share ដើម្បីទៅទូបាននៅបានតបថ្មីថ្មីចំណេះដឹងថ្មីថ្មីក៏ជួយក្បួនគុណគូទូទាយដល់ខ្ញុំបានក្ដីធ្វើការដកស្រង់ស្វាយរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរបាទពីខ្ញុំបាន BP បើសុញក៏សូមអរគុណនិងសូមមកជម្រាបលាយើនៅវល់មកជួបគ្នានៅអ ઠવા តឡឡអ ઠવા តថ្មីថ្មីក្រោយក្រោយទៀតបាទសូម bỏ con